បន្តទៅហេតុដែលនាំឲ្យកើតសោមនស្សក្នុងមេរៀនហេតុដែលនាំឲ្យកើតសោមនស្សនៅក្នុងមហាកុសលណាសោមនស្សនេះគឺបញ្ជាក់ថាគឺសោមនស្សក្នុងកុសលណាហ្នឹងហើយជាងទី1គឺបដិសន្ធិកតាណាសោមនស្សបដិសន្ធិកតាបដិសន្ធិដោយសោមនស្សយើងប្រែអត់ទៅថែមភាពជាអ្នកបដិសន្ធិអីទៅទៀតណាតែអាត្មាសេកានមកយ៉ាងតាបច្ច័យហ្នឹងយើងចុះក្នុងភាវៈអញ្ចឹងភាពជាអ្នកបដិសន្ធិដោយសោមនស្សអញ្ចឹងយើងឃើញមនុស្សដែលធ្វើបុណ្យសម្បូរដោយភាពរីករាយសម្បូរដោយចិត្តជ្រះថ្លាសប្បាយចិត្តពេលដែលធ្វើហើយហ្នឹងគឺមនុស្សហ្នឹងសម្បូរដោយចិត្តសោមនស្សច្រើនដោយសារបដិសន្ធិរបស់គាត់មកហ្នឹងគឺដោយសោមនស្សយើងរៀននៅក្នុងមហាវិបាកយើងឃើញហ្នឹងគឺមានអមែនយើងឃើញបើយើងអត់តាន់រៀននិយាយថាមហាវិបាកដែលបដិសន្ធិនៅក្នុងកំណើតមនុស្សហ្នឹងវាមានសោមនស្ស4នៅពេលខែ4ហើយមនុស្សដែលបដិសន្ធិដោយសោមនស្សហ្នឹងមួយជីវិតញោមណាប្រវាំងដែលរសារភពហ្នឹងក៏សោមនស្សហ្នឹងចុតិទៅក៏ចាត់ដួងនឹងដដែលអញ្ចឹងយើងកើតមកមួយដួងដែលជាសោមនស្សឧទាហរណ៍ថាមហាវិបាកដួងទី1ដែលជាសោមនស្សអញ្ចឹងមនុស្សហ្នឹងគឺជាសោមនស្សមួយជីវិតតែម្ដងតែមិនមែនមានន័យថាចិត្តរបស់គាត់អត់មានទៅពេលខាខ្លះទេមានប៉ុន្តែច្រើនយ៉ាងនិយាយអញ្ចឹងច្រើនច្រើនដោយសោមនស្សសបោដោយសោមនស្សញែមអីធម្មជាតិរស់រីរតៈហ្មងមនុស្សដែលប្រតិសន្ធិដោយសោមនស្សហើយពេលដែលធ្វើបុណ្យតែងតែរីករាយតែងតែសប្បាយចិត្តតែងតែត្រេកអរខ្លាំងខ្លានឹងអ្នកដែលមានប្រតិសន្ធិដោយសោមនស្សនឹងចឹងហើយវាមិនមែនតែសោមនស្សនៅក្នុងកុសលទេសូម្បីតែប្រកដីមិនមែនតែសើចសើបុណ្យទេសើចខ្លះក៏បាបដែរគេនិយាយលេងសើចអីហ្នឹងជឿចិត្តសើចបោះញាតិញោមដែលប្រតិសន្ធិដោយសោមនស្សជឿចិត្តជាងការសើចដោយលោភៈអីហ្នឹងក៏មាននៅក្នុងហ្នឹងអាស្រ័យលើការសំហើយបើសិនជាគាត់មកធ្វើបុណ្យទៀតសុបាយចឹងទៀតជឿចិត្តភាពរុះរេរតៈញញឹមញញែមចឹងធ្វើបន់នឹងធ្វើហើយញឹមសុបាយនឹងឯបានទៅពុទ្ធស្ថានបានទៅកន្លែងណាមួយមួយដែលកើតសេចក្តីជ្រះថ្លានឹងគាត់តែងតែសុបាយចិត្តភ្លេចទុក្ខកង្វល់នេះសុបាយចិត្តច្រើនហ្នឹងគឺបុគ្គលដែលបដិសន្ធិដោយសោសោមនស្សវាមានហេតុបើគេអញ្ចឹងបានថាមិនមែនចេះតែថាទៅបខំដូចញាតិញោមម្នាក់គាត់ថាគាត់ចូលបន់ច្រើនហើយលោកម្ចាស់លោកប្រកាសបនឬក៏ទៅបនណាណាក៏ដោយទៅពុទ្ធស្ថានឬទៅណាក៏ដោយចិត្តរបស់គាត់ឲ្យញញឹមឲ្យញញែមឲ្យរីករាយដោយអត់សូវសោះលោកម្ចាស់គាត់សួរថាធ្វើម៉េចលោកម្ចាស់ឃើញគេនោះគេត្រេកអរគេសប្បាយគេញញឹមគេញញែមកណាធ្វើអីអស់លុយច្រើនម៉េចក៏ចិត្តនោះនៅធម្មតាធម្មតាហើយគាត់សួរធ្វើម៉េចចង់ឲ្យវាញញឹមដូចគេចង់ឲ្យវាសប្បាយដូចគេឲ្យវារំភើបដូចគេវាអត់សោះធម្មតាធម្មតាអានឹងបខំមិនបានញាតិញោមវាធម្មជាតិសំមកខុសគ្នាហើយចង់ប្រឹងញឹមហ្មងមានប្រឹងទេធម្មជាតិចេញមកញឹមញឹមហើយសើចសើចហើយយើងទៅប្រឹងញឹមហ្មងឲ្យដូចគេប្រឹងក៏មិនដូចគេដែរវាមិនមែនជាធម្មជាតិរបស់យើងផងប្រឹងតែសបកក្រៅតែខាងក្នុងវាអត់មានផងវាមិនសមហ្នឹងហើយអញ្ចឹងគឺបដិសន្ធិរបស់គាត់មកធម្មតាជាមនុស្ស
ឧបេខាណានឹងចូលចំណុចបន្ទាប់នេះអាត្មាគាត់ប្រៀបធៀបគ្នាណាយើងចេះសោមនស្សឧបេខាក៏ងាយយល់ដែរអញ្ចឹងបដិសន្ធិដោយសោមនស្សគឺសម្បូរដោយភាពរីករាយច្រើនហើយទី2ហេតុដែលនាំឲ្យកើតសោមនស្សក្នុងមហាកុសលទី2គឺសទ្ធាពហុលតាជាអ្នកច្រើនណាជាអ្នកមានសទ្ធាច្រើនឬក៏ច្រើនដោយសទ្ធាអញ្ចឹងក៏បានអញ្ចឹងដែលដូចបងរទ្ធីអីសួរខាងដើមអញ្ចឹងថាមានសទ្ធាមានអីហ្នឹងអាហ្នឹងវាមិនមែនជាផែនចិត្តរបស់មហាកុសលអាហ្នឹងវារួមសំជាមួយនឹងហេតុដែលនាំឲ្យកើតសោមនស្សវិញណាហេតុដែលនាំឲ្យកើតសោមនស្សក្នុងមហាកុសលកើតកុសលដែរប៉ុន្តែផ្នែកសោមនស្សតែកន្លែងបន្ទាត់ឋាននោះមិនមែនតែសោមនស្សទេទាំងសោមនស្សក៏មានទាំងឧបេខាក៏មានទាំង8ដួងណាសេវនិសោហ្នឹងចឹងបើមនុស្សមានសទ្ធាច្រើនចឹងបានយើងដែលប្រៀបធៀបគ្នានេះយើងមើលកលែងឧបេខាអបសទ្ធាអបសតតាអ្នកដែលធ្វើបន់ចិត្តឧបេខាឧបេខានឹងភាច្រើនសទ្ធាគាត់រៀងតិចតែបើអ្នកធ្វើបន់ឲ្យតែងតែរីករាយជ្រះថ្លាច្រាស់ហ្នឹងគឺមនុស្សហ្នឹងមានសទ្ធាអ្នកដែលធ្វើបន់ឲ្យសុបាយចិត្តចឹងបានថាកម្លាំងសោមនស្សនិងកម្លាំងឧបេខាហ្នឹងសោមនស្សមានកម្លាំងខ្លាំងជាងប្រងថាមនុស្សដែលមានសទ្ធាច្រើនកែងតែធ្វើបុណ្យតែងតែរីករាយសប្បាយចិត្តនឹកឃើញម្ដងសប្បាយចិត្តម្ដងនឹកឃើញម្ដងសប្បាយចិត្តម្ដងសប្បាយដូចអាព្រះជាមួយអង្គឲ្យគាត់ធ្វើបុណ្យតែងតែឲ្យគេកាត់ជុំជីថាមុននឹងពេលឈឺមុនពេលស្លាប់អីហ្នឹងឬក៏ពេលឈឺធ្ងន់ឲ្យអាម៉ាតមកអានឲ្យគាត់ស្ដាប់អរាខុសអញ្ចឹងដល់ពេលគាត់ឈឺធ្ងន់ដល់លោកឈឺធ្ងន់ឲ្យអាម៉ានឹងអានឲ្យស្ដាប់អញ្ចឹងពេលដែលធ្វើនឹងជ្រះថ្លាណាសบายចិត្តពេលដែលអានរបាយការណ៍ទៅខ្លួនឯងបានធ្វើបន់ណាខ្លះនឹកឃើញឲ្យសบายចិត្តហ្នឹងហើយដូចនៅវត្តអាត្មាហ្នឹងមានលោកតាមួយអង្គលោកសុគតមែនរយៈមុនហ្នឹងតែលោកទៅនៅឥណ្ឌាច្រើនឆ្នាំហើយឯលោកមានសភៅរបស់លោកលោកស្ពាយតាមថងយាមរហូតហើយគ្រប់លោកចូលប៉ុនលោកកាត់ចូលសភៅលោកទាំងអស់ចូល10000ក៏លោកកាត់20000ក៏លោកកាត់100000ក៏លោកកាត់50000 20000 300000 MG របស់លោកហើយលោកបោក MG សឹងរាល់ថ្ងៃថ្ងៃណាឲ្យថ្ងៃដែលបានធ្វើណាមិនរាល់ថ្ងៃណាដែលលោកធ្វើបាន50000មកកាត់ចូលសភៅលោកផ្លុកហើយខ្លះបាន100000ចូលមកកាត់ភ្លាមឧមាថាញាតិញោមវណ្ណាលោក200000អញ្ចឹងលោកចូលបនគេអស់ទៅមកវិញលោកបើកសភៅលោកកាត់ចូលសភៅពឹបណាលោកសរុបជាងកាលមួយខែពីរខែលោកសរុបម្ដងជាងកាលមានលោកតែងតែសរុបលោកលោករឿយរឿយហ្នឹងជាងកាលលោកសរុបទៅដូចលោកសរុបកាលចែកបនកាលមុនលោកចែកគិតទៅចូលឡើងជិត100លានបាទលោកតិចតួចតិចតួចចាំមិនថាក៏មើងងាយប៉ុនយ៉ាងណាយើងអត់បានគិតបងគួយគិតមិនតិចទេលុយហ្នឹងអញ្ចឹងលោកតែងតែកាត់អញ្ចឹងឯងលោកអត់មានណាអាយនៅលោកស្ដាប់ឯងប៉ុន្តែតេលោកអង្គុយមើលខ្លួនលោកហ្នឹងទៅកើតអាការសុបាយចិត្តថាអូលោកបានធ្វើបានប៉ុណ្ណេះអាត្មាក៏អត់បានធ្វើអញ្ចឹងដែរពីមុនធ្លាប់កាត់ដែរកាត់តាមលោកកាលយូរហើយ
យូរយូរទៅជិះតែខ្ជិលកាត់នឹកឃើញលះហើយលះកាត់ឲ្យល្វល់ឲ្យទេខ្ជិលហ្នឹងហើយប៉ុន្តែក៏វាមានចំណុចល្អសប្បាយចិត្តអញ្ចឹងមានន័យថាបើសិនជាយើងបានធ្វើអញ្ចឹងហើយកាត់ទៅក៏ល្អដែរបានសប្បាយចិត្តហ្នឹងហើយដឹងបណ្ណាបណ្ណាចឹងអ្នកដែលមានសទ្ធាវិលមកវិញថាអ្នកដែលមានសទ្ធាហ្នឹងគឺពេលធ្វើក៏សប្បាយចិត្តធ្វើរួចហើយក៏សប្បាយចិត្តក្រោយក្រោយមកទៀតគឺអត់សៅហ្មងឯងពីព្រោះធ្វើហ្នឹងធ្វើដោយពេញចិត្តធ្វើដោយជ្រះថ្លាមែនតែនហ្នឹងឯងហើយដោយលោកយាយវិសាខាយហ្នឹងគាត់សបោដោយសទ្ធាច្រើនគាត់ចូលចិត្តធ្វើទៀនណាពេលដែលទៅវត្តទៅអីហ្នឹងឬភិក្ខុសង្ឃសគួតអីអញ្ចឹងស្ដាប់លោកពោលគាត់សួរថាលោកម្ចាស់អង្គហ្នឹងធ្លាប់និមន្តមកក្រុងសាវត្ថីដែរទេថាធ្លាប់ហើយភិក្ខុហ្នឹងព្រះអង្គក៏ព្យាករថាអូភិក្ខុហ្នឹងជាពុទ្ធជនទេមិនដែរលោកបានប្រព្រឹត្តល្អលោកសគួតទៅលោកទៅសុគតិភពទៅកើតនេះកើតនោះក៏សប្បាយចិត្តថាអូល្អណាស់ខ្ញុំកណារីករាយត្រេកអរណាស់បានខ្ញុំកណាពួកគាត់ដឹងច្បាស់ថាគាត់មានណាទានរបស់គាត់នឹងអាកន្តកវិខខក្តីវិខខរៀបចេញដំណើរក្តីគាត់សុំពរពីព្រះអង្គហ្នឹងហើយគឺថាកិច្ចអត់រួចឲ្យតអ្នកធ្លាប់ទៅកាន់ក្រុងសាវត្ថីវត្តជេតពនវត្តពៀពពារាមក៏ថាប្រមាណអង្គក្តីឲ្យទៅចូលទឹកដីហ្នឹងគឺថាកិច្ចមួយរួចពីគាត់ឲ្យទានកិច្ច100ពីគាត់បានធ្វើទានជាមួយលោកហ្នឹងហើយមកម្ដងក្តីពីរដងក្តីមួយថ្ងៃក្តីពីរថ្ងៃក្តីគេកិច្ច100ហ្នឹងគឺដឹងតែគាត់បានធ្វើទានជាមួយរហូតហ្នឹងហើយហ្នឹងគាត់គិតក្នុងគាត់ខ្លួនគាត់ថាអញ្ចឹងទៅបីគាត់មិនចាំមុខលោកក៏ដោយព្រោះគាត់ធ្វើទានថ្ងៃ2000អង្គគាត់មិនចាំហើយនឹងវិខុផ្សេងផ្សេងទៀតដែលក្រៅអំពីការធ្វើទាន2000ជាប្រចាំហ្នឹងអញ្ចឹងសบายចិត្តទោះបីជាថាជាកោថាវិខុអង្គនឹងមិនល្អអីយ៉ាងណាក៏ដោយគាត់ក៏កើតគំនិតមួយទៀតទានដែលគាត់បានធ្វើទៅមិនលោកបានអប់រំចិត្តឲ្យល្អដល់ទៅណាទៅណីទៅការទុគតិក៏ដោយទៅណាក៏ដោយក៏ជារឿងរបស់លោកតែសំខាន់ណាគាត់បានធ្វើគាត់បានគោរពចំពោះសង្ឃអញ្ចឹងគាត់អត់មានសៅហ្មងអត់មានតោមណោះទោះបីលឺថាមិនល្អក៏ដោយហើយបើលើព្យាករថាអូវិខអង្គនោះសម្រាប់សោតាវិខអង្គនោះសកតាវិខអង្គនោះជាព្រះអនាគាវិខអង្គនោះជាព្រះរហន្តអាហ្នឹងគាត់កាន់តែរំភើបតែមទៀតញ៉ាំងចិត្តឲ្យរីករាយញ៉ាំងចិត្តឲ្យជ្រះថ្លាថែមទៀតហ្នឹងហើយអាហ្នឹងគឺអ្នកដែលមានអាកុសលជាសោមនស្សហ្នឹងតែងតែសម្បូរដោយសន្តិសទ្ធាហ្នឹង